ទូស៊ីឥឡូវម៉េចប្រះខ្លាចជាមានមកគូទៅវិញត្រាមួយនេះតានាងបានមកពីណាព្រះនេះលោកមិនបាច់សួរទេមិនតន់ឆ្លើយនឹងសំណួរខ្ញុំផងសុំជួយអស់ខ្ញុំសុំជួយអស់ដល់នាងជួយត្រីអស់ខ្ញុំនឹងហើយជួយត្រីអស់ខ្ញុំរឿងអីត្រាត្រជាកម្មហើទាំងគូដែលហៅថាត្រាត្រជាកម្មហើទាំងគូគឺតំណាងថាដំឡៃវាជាគូនឹងគ្នាត្រាជ្រុងមួយនេះដំឡៃត្រានេះមានគូម្ចាស់ស្ត្រីឈូស៊ីមានមួយឯប្អូនស្រីបង្ការរបស់ទ្រង់ដែលត្រូវជាម្ដាយរបស់សម្ដេចគង់ស៊ីគឺយាយខិនណាឡាដែលជាប្រជានគរឈុនក៏មានមួយដែរពួកទ្រង់ប្រសូតបានបុត្រាម្នាក់មួយតែស្ដាយណាស់ក្រោយមកត្រានេះក៏បាត់ទៅខ្ញុំខំអស់ពីកម្លាំងកាយចិត្តរកមិនឃើញសោះតែទីបំផុតបាយធ្លាក់ដល់ដៃនាងទៅវិញនាងពិតជាមានសំណាងអាយ៉ានាងត្រូវទៅថែរក្សាឲ្យបានល្អត្រាទាំងពីរនេះបើសិនជាផ្គុំគ្នាមានតម្លៃខ្លាំងណាស់យ៉ាងហោចណាស់ក៏លក់បាន6ទៅ7000ដំឡើងដែរនាងពិតជាមានសំណាងមែនសូមសរសើរសូមសរសើរពិតមែនប្រកបអីកាលនោះខ្ញុំលក់ឲ្យនាងផងជូនដល់នាងផងឥឡូវត្រានេះមានដល់ទៅ2បានន័យថាតម្លៃកាន់តែមានតម្លៃខ្លាំងហើយដូច្នេះនាងត្រូវតែថែរក្សាបានល្អពុំនោះទេអ្នកមានចិត្តលោភលន់គេឃើញគេប្រកាសជាមកប្លន់ពីនាងយកទៅបាត់ហើយនេះយកទុកទៅស្ដាយណាត្រាមួយផ្សេងទៀតមិនមែនជារបស់ខ្ញុំទេបើអញ្ចឹងប្រាប់បងស្រីជីដូនមួយខ្ញុំបងស្រីជីដូនមួយនាងមិននេះខ្ញុំនៅស្មានតែគាត់លួចយករបស់ខ្ញុំនាំទៅគាត់ឲ្យប្រេះឆាជាមួយនឹងបងជីដូនមួយខ្ញុំគាត់ក៏ចាក់ចាញ់ពីផ្ទះទៅលែងមានដំណឹងហើយដូច្នេះខ្ញុំក៏និយាយអក្រក់ដាក់លបងធំខ្ញុំបើខ្ញុំរបស់ថៃខ្ញុំមិនឃើញទេខ្ញុំក៏មិនទៅវិញដែរហេតុនេះខ្ញុំក៏គ្មានផ្ទះស្នាក់នៅគ្មានកន្លែងជ្រកខ្លួនដែរអេមិននឹងថាគ្មានកន្លែងជ្រកផ្ទះខ្ញុំនេះធំណាស់ក៏គ្មានមនុស្សច្រើនដែរបើនាងមិនយល់តើទេនាងមិនស្នាក់នៅផ្ទះខ្ញុំទេខ្ញុំមិនទៀតថ្លៃបន្ទប់ពីនាងទេអញ្ចឹងមិនកាសបើលេខផ្សាយទៅក្រៅនោះដូចជាមិនសមទេមានអីគួរឲ្យខ្លាចយើងត្រឹមត្រូវច្បាស់លាស់មានមេឃដីជាស័ក្តិសិទ្ធិប៉ុន្តែពាក្យមនុស្សគួរឲ្យខ្លាចណាស់តាមខ្ញុំគួរតែស្នាក់នៅផ្ទះសំណាក់វិញប៉ុន្តែក៏គួរតែអរគុណបំណងល្អរបស់លោកដែរចាំបាច់អរគុណអីខ្ញុំចាត់ទុកនាងជាប្អូនស្រីហើយអញ្ចឹងនាងគិតគូរខ្លួនឯងទេបើនៅផ្ទះសំណាក់មិនស្រួលទេនាងអាចមកនៅផ្ទះខ្ញុំបានគ្រប់ពេលណែនៅផ្ទះខ្ញុំមានបន្ទប់មួយនៅខាងលើនាងនៅរហូតដល់រកឃើញបងជដូនមួយនាងទៅចាំនាងចាក់ចេញពីទីនេះធ្វើអញ្ចឹងក៏គ្មានអ្នកណាគេហ៊ាននិយាយអីពីយើងដែរណាស់ហើយចុះខ្ញុំក៏ចាត់ទុកលោកជាបងប្រុសដែរបើខ្ញុំស្នាក់នៅផ្ទះសំណាក់មិនស្រួលទេខ្ញុំមានតែមករំខានលបងហើយអាយ៉ាប្អូនស្រីដ៏ល្អយើងសម្រាប់អញ្ចឹងចុះល្អអញ្ចឹងខ្ញុំលាលបងសិនហើយអេឈប់សិនសៀងជីងញ៉ាំមិនដឹងអឺខ្ញុំសុំសួរនាងរឿងមួយនិយាយទៅបងថ្លៃស្រីនាងត្រកូលលីងមែនទេត្រូវហើយមិនបានជាលោកដឹងអូខ្ញុំធ្លាប់ឮគេនិយាយថាត្រាមួយផ្សេងទៀតនោះធ្លាក់ទៅលើដៃសិទ្ធិម្នាក់ត្រកូលលីងត្រូវហើយផ្ទះបងថ្លៃខ្ញុំពីមុនមានបានស្ដុកស្ដំណាស់ប៉ុន្តែជាង10ឆ្នាំមុននេះពួកគាត់បានជប់នឹងចោលប្លន់តាមមកក៏ប្រព្រឹត្តក្រុមគ្រួសារចំណែករឿងផ្សេងទៀតនោះខ្ញុំក៏មិនដឹងដែរអញ្ចឹងលោកចាស់ខ្ញុំលាសិនហើយឡោះទៅចុះមិនបត់លោកអ៊ំលោកអ៊ំជឿខ្ញុំចុះខ្ញុំពិតជាស្រឡាញ់កូនស្រីអ៊ំដោយស្មោះអ៊ំជឿខ្ញុំចុះខ្ញុំស្រឡាញ់នាងណាធុយបើអីចង់បានកូនស្រីខ្ញុំចាំដល់អីមានបានសន្តិចាំរនីតអ៊ំលើកកូនស្រីអ៊ំមកឲ្យខ្ញុំក៏បានតែហេតុអីនៅថ្ងៃនេះអ៊ំប្រមាថខ្ញុំនៅនឹងមុខមនុស្សច្រើនដល់ម្លឹងហេតុអីក៏អ៊ំធ្វើអញ្ចឹងអ៊ំឯងប្រកាសជាស្ដាយក្រោយទៅឆ្ងាយទៅអ៊ំឯងប្រកាសជាស្ដាយក្រោយអ៊ំឯងប្រកាសជាស្ដាយក្រោយអ្នកប្រុសច្បងអ
Abu, kiam pergi kami ke mana? Kiam cikrukah ini terkauca? Kau cikun angkat tenyu menek dah. Bat pon serai menek. Cincin kau menang tertin. Menaik kiam menaju ceram leng. Perutai cung ngực xong. Nước không sợ tớ bệnh bệnh. Xem cút tớ sẵn lắm. Xem cút tớ sẵn lắm. Xem cút tớ sẵn lắm. Cá bị đập cho năm môn mà lên. ខ្ញុំនៅលំងជីនៅទីនេះរងចាំចុះនៅចាំលោកកាយកាយបណ្ឌិតកាយណាសូមបីឈ្មោះគេក៏ចាំមិនបានមិញអាចទៅសុំវល់គេទៅខ្ញុំឃើញគេចុះផ្សាយតាមវសាថាបណ្ឌិតកាយណានោះថ្ងៃនេះទៅកាន់ផ្ទះមេបលីប្រឹក្សាឯងចាក់ចេញពីបៃភីងហើយថ្ងៃនេះទួយ៉ាងណាក៏ត្រូវតែជួបគាត់ឲ្យបានដែរត្រូវអញ្ជើញគាត់ឲ្យមកមើលជំងឺអ្នកប្រុសច្បងលោកបណ្ឌិតកាយណាឈ្មោះនេះបានយាយទៅខ្ញុំអាចចាំបានហើយសៀវឈិងជ
សំបីមេប៉ូលីសដែលជាមន្ត្រីធំម្លឹងក៏អញ្ជើញបណ្ឌិតកាយណាក់តឹងគុយលេងក្នុងផ្ទះដែរបញ្ជាក់ថាគេមានឋានៈសំខាន់ប៉ុណ្ណាហើយម្យ៉ាងទៀតសំបីខ្ញុំក៏គ្មានសង្ឃឹមថាអាចអញ្ជើញគាត់មកបានផងចុះទម្រាំពួកឯងនោះបើសិនជាអញ្ចឹងមែនយើងត្រូវគាត់ដល់គេឋានយាយតែម្ដងទៅមែនទេលោកស្រីធ្វើអញ្ចឹងមិនកើតអាចចេះសុជីវធម៌ទេយើងសម្រុកចូលទៅគ្មានទិសតំបន់អញ្ចឹងមិនត្រូវគេដេញចេញមកទើបចម្លែកប៉ន្តែលោកយាយនៅរោងចាំទីនេះពេញមួយថ្ងៃហើយមិនបានពិសារតែមួយម៉ាត់ផងអញ្ចឹងតើតាទៀតលោកយាយមិននឹងអាចទប់ទល់បានមិនអីទេមិនអីទេយើងអាចទប់ទល់បានទុកចិត្តចុះឲ្យតែអាចជួយជំងឺអ្នកប្រុសបានបីយប់បីថ្ងៃមិនញ៉ាំមិនផឹកក៏ខ្ញុំអាចទ្រាំបានដែរមកតាមមើលចេះទៅឲ្យឆាត់មកខ្ញុំឯពីរអ្នកទៅញ៉ាំអីតិចទៅឆាប់ទៅឆាប់មកវិញឆាប់ទៅឆាប់ទៅអញ្ចឹងពួកខ្ញុំជួយចំណៃខ្លះមកជួយលោកយាយពិសាហើយយើងនឹងញ៉ាំទីនេះគេចាត់ទុកយើងជាអ្នកសុំទានផងឆាប់ទៅទៅនៅផ្លឹកទៅអីទៀតឆាប់ទៅឆាប់ទៅរ៉ាតើតើអេមនុស្សអូតើយើងសាប់ហិតអឯងខ្វាក់ភ្នែកទេហ៎អាយ៉ាបានហើយយើងមកស្រុកគេផងអ្នកបំរើមានចំណៃអីឆ្ងាញ់ទេអមានមីគីវអេបានបានហើយឲ្យមីទឹកពីចានមកបានហើយគួយទឹកគួយទឹកគួយទឹកចាប់ឡើងចាប់ឡើងអេអសំតោសំសូនតែសំតោជិះជាផ្លូវជាផ្លូវជាផ្លូវអេអអេអបណ្ឌិតកៃណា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 អអអាអូយបណ្ឌិតកៃណាបណ្ឌិតកៃណាបណ្ឌិតកៃណាអេឈប់ឈប់ឈប់ឈ
បណ្ឌិតកៃណាបណ្ឌិតកៃណាឈប់សិនឈប់សិនបណ្ឌិតកៃណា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 សូមចាំបំផ្លែសូមចាំបំផ្លែបណ្ឌិតកៃណាបណ្ឌិតកៃណាបណ្ឌិតកៃណាអើលោកមិនមែនបណ្ឌិតកៃណាទេខ្ញុំមិនមែនបណ្ឌិតកៃណាទេបណ្ឌិតកៃណាជាពួកអឺរ៉ុបអន្តាខ្ញុំជាក្មួយលោកមេប៉លីយេយប់នេះខ្ញុំមកកត់យូឡុងក្នុងពិធីជប់លៀងនិយាយគឺអូអញ្ចឹងបណ្ឌិតកៃណានៅខាងក្នុងហីត្រូវហើយអរគុណខ្ញុំទៅចាំនៅក្នុងផ្ទះជាផ្លូវជាផ្លូវអេបណ្ឌិតកៃណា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 អហាបណ្ឌិតកៃណាបណ្ឌិតកៃណាបណ្ឌិតកៃណាឈប់ឈប់សិនបណ្ឌិតកៃណាបណ្ឌិតកៃណាឈប់ឈប់សិនបណ្ឌិតកៃណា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 សូមចាំមកផ្លែសូមចាំមកផ្លែបណ្ឌិតកៃណាបណ្ឌិតកៃណាបណ្ឌិតកៃណាអមិនមែនបណ្ឌិតកៃណាទេខ្ញុំមកកាត់ជួយមិនមែនបណ្ឌិតកៃណាបណ្ឌិតកៃណាជាជនជាតិអឺរ៉ុបតាខ្ញុំជាប្អូនថ្លៃលោកមេប៉លីយេខ្ញុំមកលេងភ្លេងជូនគាត់លោកយាយគឺអញ្ចឹងបណ្ឌិតកៃណានៅខាងក្នុងហីត្រូវហើយអរគុណខ្ញុំទៅចាំខាងក្នុងហើយចាប់ទៅបងប្រុសនេះជារបស់របងឲ្យខ្ញុំខ្ចប់ជូនថ្លៃប្រមាណទាំងអស់8យាន9កាក់អូថោកទេគិតជាប្រាក់ថ្មីគឺ9ហុនតាខ្ញុំឲ្យមកកាក់មិនបាច់អាប់ទេអរគុណអអយ៉ាងម៉េចដឹងខ្ញុំបាត់ថងប្រាក់ឯងបាត់ថងប្រាក់អត់ប្រាក់អញ្ចឹងចង់ញ៉ាំតាទេឯងតើកាកៅអើយស៊ីអីកងកងសារយ៉ាងស៊ីផ្លែដំបងសំសួរថាសំសួរថាបន្តដកណាគាត់នៅខាងក្នុងហើយនេះមិនសើមិនខ្ញុំរងចាំតាំងពីថ្ងៃត្រង់រហូតដល់ពេលនេះខ្ញុំចង់វល់គាត់ឲ្យទៅព្យាបាលកូនប្រុសខ្ញុំគាត់នៅក្នុងផ្ទះទេបណ្ឌិតកៃណាក់ហែបណ្ឌិតកៃណាក់កាលពីយប់មិញជប់លៀងរួចក៏ចាក់ចេញត្បတ်ទៅហាបណ្ឌិតកៃណាក់បានជិះឡានរបស់លោកម្ចាស់យើងតើចេញតាមក្រោយឆែកកើដល់ក្មួយលោកម្ចាស់យើងជិះត្បတ်ហើយអ្នកគាត់តែអាចមើលឃើញតើគេចេញតបាត់ហើយគេចេញតបាត់ហើយអញ្ចឹងគាត់មិនដឹងថាគាត់ទៅណាទេ
តើស្នាក់នៅស្ថានភាពណាដែររឿងនេះខ្ញុំមិនដឹងទេអញ្ចឹងអាចសុំឲ្យឯងទៅសួរលោកម្ចាស់ឯងហាតើបានទេទៅសួរលោកម្ចាស់ពួកឯងទៅចុះខ្ញុំត្រូវមុតឯងឲ្យខ្ញុំទៅសួរគាត់ខ្ញុំសុំបងសុំបងឯងទៅសួរគាត់ផងមិនសួរធ្វើនេះមិនសមច្បាប់ទម្លាប់ទេខ្ញុំសុំបងខ្ញុំសុំបងឯងឯងជួយសួរគាត់ឲ្យខ្ញុំផងខ្ញុំចង់ជួយកូនប្រុសខ្ញុំខ្ញុំសុំបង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 ឯងខ្ញុំសុំបងខ្ញុំសុំបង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 ខ្ញុំទៅជួយសួរឲ្យយាយចុះអរគុណអរគុណអរគុណលោកយាយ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 អាយ៉ាលោកយាយលោកយាយលោកយាយម៉េចក៏លោកយាយប្រែខ្លាយទៅជាអញ្ចឹងពួកអញកាប់ពីយប់មិញពួកយាយតែចាស់ខ្វាយយប់ថងប្រាស់អត់ប្រាក់ឲ្យថ្លៃមីព្រោះជាចាប់យកទៅស្នងកាប៉លីគាត់ខ្លួនអស់មួយយប់សុំទៅលោកស្រីពួកខ្ញុំមិនបាច់និយាយអីទៀតទេយ៉ាងម៉េចដែរយ៉ាងម៉េចដែរយឺតពេលហើយហាយឺតហើយអ្នកជប់សួរបណ្ឌិតនោះស្នាក់នៅឯណាទៀតទៅខ្ញុំបានសួរមេការហើយថាគាត់ជិះរថភ្លើងទៅសៀមរាបបាត់ទៅហើយបន្ទាប់មកក៏ជិះកប៉ាល់ទៅជប៉ុនទៀតផងនៃរបស់ឯងគឺគាត់ចាក់ចេញពីបេភិញបាត់ហើយបន្ទាប់មកបានជិះកប៉ាល់ទៅជប៉ុនទៀតផងហាលោកយាយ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 យើងគ្មានបានកាយើងគ្មានបានកាយើងគ្មានបានកាសូមឲ្យកូនខ្លួនឯងក៏មិនអាចជួយបានមិនអាចជួយកូនខ្លួនឯងបានខ្ញុំមិនអាចជួយកូនខ្ញុំបានទេខ្ញុំគ្មានបានកាខ្ញុំគ្មានបានការប្រជាម្ចាស់ខ្ញុំគ្មានបានការទេតើហេតុអីតើហេតុអីទៅតើហេតុអីទៅតើហេតុអីទៅប្រជាម្ចាស់លោកយាយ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 ដឹងខ្លួនឡើយលោកយាយលោកយាយលោកយាយដឹងខ្លួនឡើយលោកយាយលោកយាយម៉ែមកខ្ញុំយកសពចម្លែកខ្លាំងម៉ែម៉ែកំហត់នៅខ្លាំងពេកពូលុកគឺខ្ញុំគនីពលីហូមកដល់ពេលនេះទៅហើយមិនតមានដំណឹងពីអ្នកបងទៀតខ្ញុំពិតជាព្រួយបារម្ភដល់ហើយម្នៃទីអ្នកស្រីមានចិត្តខ្លាំស្លុបបនម្លឹងទេវតាច្បាស់ថែរសាគាត់ខ្ញុំក៏មានសង្ឃឹមអញ្ចឹងដែរប៉ុន្តែមួយយប់កន្លងផុតទៅហើយ
តើអ្នកណាមួយមិនគិតរឿងអាក្រក់នោះមិនសិនមិនភ្លៀងផ្គរខ្លាំងដល់ម្លឹងក៏ច្បាស់ជាតិចខ្លាំងរងទុកបន្តិចពេលចេញពីផ្ទះទៅមិនបានយកអ្វីទឹកអស់នៅមានសិនចេញមិនឃើញវិលវិញមកយប់នេះថានាងរបងថ្លៃនេះមិនឃើញនាងក៏មិនមកវិញដែរមានចំណប់បង្ករឿងនេះបង្កតបញ្ហានាងគឺមានចិត្តស្មោះសរទេនាងគួរណារឿងអ្វីគឺកាលឡើងសាននេះទាំងអស់សុបអញគួរទៅចាប់ទៅរងសៀងជីងឲ្យឃើញមកវិញពុំនោះទេមានការថ្លោះថ្លើយអីឲ្យយើងដោះស្រាយប្រាប់មីយ៉ាងម៉េចទៅពេលរកនាងឃើញហើយយកនេះទៅខំបន្ទប់ដាក់អស់ជំនន់នេះប្រុសមានដំណឹងអ្នកស្រីហើយនេះគឺអ្នកប្រុសច្បងរបស់យើងនោះគឺអ្នកប្រុសទី2គាត់ជានីប៉ូលីសហ៊ូសួស្តីសួស្តីអ្នកទី2មិនសិនមិញយើងទទួលការចាប់ប្រឹងពីអ្នកនឹងលាវសិនជីងថាអ្នកស្រីអ្នកទាំងគ្នាបាត់ខ្លួនហើយអ្នកនឹងលាវបានជួលរង្វាន់1000ប្រាក់សុទ្ធសង្ឃឹមថាយើងអាចជួយស្វែងរកផងអត់ទោះពេលនេះមានដំណឹងល្អអីទេមានឆ្លងតាមលទ្ធផលដែលយើងខំស្វែងរកពេញមួយយប់ដំណឹងនេះគឺមានខ្លះហើយទូយ៉ាងណាក៏ដោយសំពូលោកខំស្វែងរកឲ្យអស់លទ្ធភាពផងក្នុងរយៈមួយថ្ងៃចង់រកមនុស្សឃើញទុបេរកឃើញក៏ដោយក៏ខ្ញុំជួលរង្វាន់1000ប្រាក់សុទ្ធដែរមិនបាច់ទេអ្នកណាមិនស្គាល់គេឈ្មោះពួកលោកតកូចើនោះទុកចិត្តចុះឬមួយនេះយាយច្បាស់ជាខំអស់លទ្ធភាពក្នុងការស្វែងរកដំណើរអ្នកស្រីសុំអរគុណសុំជីសុំអរគុណពុះពុះបាទជូនភ្ញៀវបាទលោកសែសុំជីលីសិនលបងខ្ញុំគួរទៅនាំគ្នាយើងចេញទៅរកអ្នកបងហើយអញទៅរកគេទៅតើមើលឯប្រហែលជាខានគេពេញមួយយប់លបងបើខ្ញុំរកអ្នកបងមិនតាន់ឃើញទេអារម្មណ៍ខ្ញុំមិនសុខសាន្តទេលបងទៅសម្រាប់ទេអ្នកប្រឹងហើយអើពួកយើងដើររត់ដល់គ្មានទិសដៅអញ្ចឹងតើអាចរកមនុស្សឃើញទេខ្ញុំព្រួយចិត្តណាស់ដល់ពេលនេះហើយនៅមិនតាន់រកឃើញអ្នកស្រីទៀនអេអេបងសៀហំយើងសម្រាប់មកផ្លែសិនតើទៅផឹកតែសិនក្រណឹងបានកម្ដៅខ្លួនខ្លះអញ្ចឹងក៏បានថាកែអាចតែគួយយិនពីពេលណាចឹងឃើញតែគួយយិនពីពេលមកដល់ហើយចាអរគុណជាអ្នកស្រីតកោចិត្តទាំងមូលបាយទីហ៊ានលួយរបស់ប្អូនថ្លៃឯងថែមទាំងនាំទុកឲ្យខ្ញុំត្រឹកគេវាយឈឺពេញខ្លួនអាឡែល្អណាស់មនុស្សរត់ទៅបាត់នៅឲ្យយើងដើររកគ្រប់កន្លែងទីគិតគិតតែគួយក្តៅចិត្តណាស់ខ្ញុំនិយាយទៅរឿងនេះឯងមិនយល់ច្បាស់លាស់ផងយើងត្រូវប្រញាប់រស់អ្នកស្រីឯងឡើងសុំបីបលីក៏ខ្នាក់ខ្នាយជួយរស់អ្នកស្រីឲ្យពួកយើងដែរប្រកាសជាមិនអីទេសុំទូននាងទាំងពីរពួកនាងជាអ្នកបម្រើក្នុងផ្ទះតកោចៅដែលមានហាងកណាត់នោះមែនទេត្រូវហើយលបងគឺសុំអរគុណលីសិនហ៎ជីងយិនជីងយិនជីងយិននាងណែណាជីងយិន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 នាងណែណាជីងយិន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 
Chính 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 Mình tới Chính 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 Mình bán chân mà chân này tụi bố tôi có cháu kì thua dạng mấy khá cho bố niên mấy cái bố kê thua bạp niên chăng mấy bán cho bố kê thua bạp niên chăng bố tôi có cháu thả niên lưu rồi bỏ kê Chính Chính chăm chơi thả niên át tê Chính Chính mình thua rừng chăng tê Chính Chính chăm nụ lọ nà bố kê mụt bằng cạch niên bố kê mụt bằng cạch niên Chính Chính niên thua mình xong lưu rồi bỏ kê bố kê mụt bằng cạch niên bố kê mụt một cạnh niên Khiêm Khiêm bố có chứ tử bố kê cho bệnh chi Khiêm đã khát màn ăn ăn ở bố kê tê À, mặc bố là ăn nè, bố là ăn nè, mẹ nè Mặc bố là ăn nè Nè, mẹ nè Ăn nè, mặc bố là ăn nè Chị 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 mẹ nè Hoài học mặc bố là ăn nè Mẹ nè, bị học bố là ăn nè Này, nó cái này mơ mơ, bà chị khôn nè Này, ai mơ mơ, khôn nè Lõn nè, khôn lõn nè Bà chị khôn mê Mà, thập lăng, thập lăng Mẹ nó tự mặc phía tay Lõ Này, mẹ anh cho tầng quý lên xanh tới Công ấy Chồng khai bốc kê mặt đón, ban chụp nè Lô mẹ chắc còn nghĩ mà bình tì Chẳng Mà chỗ má, chồng quý lên xanh tới nè Mình hai châu mà Chắc châu tăng quên lên mà plan Ây chá, mở ai chứ Lên bệnh nhớ chục bà thôi Ta có sáng tục này nè Chẳng châm lục một ai nè Lỡ nè ta Ê, mày lên Chá Chưa trong tay tôi châm một bên thôi Lỡ lỡ Lục trăm một bình hay vậy? Chúng tôi đang thả Nếu bà có chân nơi không thể sống nặng một cả tỷ Nếu chỉ cần lấy bộ bà xài Nếu thông minh anh rùi nơi tỷ nữ Vì bà bà phát nó toàn thả Cảm đà trẻ thay Nó mới xâm lên chú khả nê tỷ Mình toàn phê phó Có mình cái xài này dễ khăng khăng Nằm tục nhau mình bán kinh bình mùi dùm Bọn chân nên sống nặng không thể sống bán dùm một tỷ tỷ Nếu chỉ được bà bà mặt đỏ xoắn Chăm một tỷ tỷ xem chú nâng được xa Tây được bà m Chẳng ọc con hả? Nên dịp bị ọc con dạy tiết Bà nơi tên dịp tiết xem khẳng anh á Tỏ, xem chút nương tệ Nó, nơi khả nọ Bây giờ anh tiết Đà mò Mày tế Mơ mơ, tí ní còn bà tí Mình phép thay thân ô Ồ, nè khăn kai mình xuân mùi phong Sạn ná Bà xa chém tế xâm nặng nó chân ná Bởi nên chọc bạn ấy Còn tình dịp rạp này ô chạy cao chống Mẹ đó, rước cơ con chống tất bà này Bởi chắc nên xâm nặng xâm tế Chăm chống ôi mài lưu Trong tay mà bán dùm ôi niềng Chống tình nông con bà chống ôi mà xô con niềng Rông khăn là bọn hai Ê, tăng dân chẳng tiệt ấy Dân rộp khả ní chụp bọn bọn nè Chà, xong ọc con Nhi dân chẳng tiệt trời Xem chân tụi vậy nhé Cặp bình nẹ bọn quật tay nà bạch hai Mẹ cơ mà đọc bên đi ta hai nơi rồi qua mình toàn khánh tiết Nè bọn liếm Lộn bị cha, ta lọc mà